នេះគឺជាសិផលដែលល្បីបំផុតក្នុងការប្រើប្រាស់រូបភាពនិង diagram ដើម្បីបញ្យល់និងបំបែកមុខខ្នងវិជ្ជាករដែលមានលក្ខណៈស្មុគស្មាញឲ្យងាយរៀនងាយយល់ងាយចងចាំឥឡូវនេះយើងបានប្រើបច្ចេកវិទ្យាថ្មី interactive learning មកកើតនៅវគ្គសិក្សាទំនើបបែបអនុវត្តដើម្បីជួយអ្នកអាចរៀនខ្លឹមសារដែលមាននៅក្នុងសិផលនេះឲ្យចេះឆាប់ជាងធម្មតាពី3ទៅ5ដងតើកត្តាអ្វីខ្លះដែលធ្វើឲ្យអ្នករៀនឆាប់ចេះជាងមុនទី1អត្ថបទមេរៀនងាយរៀនងាយអានបត់បែនតាមឧបករណ៍ប្រើប្រាស់មិនថាក្រុងតូចឬក្រុងធំអាចអានបានគ្រប់ទីកន្លែងគ្រប់ពេលវេលាទាំងនៅហាងកាហ្វេសួនឈៀនកន្លែងលំហែកន្លែងសិក្សាផ្សេងៗមេរៀនត្រូវបានរៀបចំទៅតាមក្រុមនិងចំពុះស្រួលរៀនស្រួលរំលឹកនិងស្រួលប្រើប្រាស់ទៅតាមស្ថានភាពទំនាក់ទំនងប្រចាំថ្ងៃ4ខ្នាតវិជ្ជាករចាំបាច់ត្រូវបានបញ្ចូលស្របជាមួយនឹងឧទាហរណ៍សាមញ្ញសាមញ្ញងាយយល់អមដោយរូបភាពបង្ហាញជាជំនួយដល់ការចងចាំទី2គ្រប់មេរៀនសុទ្ធតែមានលំហាត់អនុវត្តដែលបានរៀបចំឡើងជាច្រើនទម្រង់ប្រកបដោយភាពទាក់ទាញមានតែការបំពេញចន្លោះគូបកោពាក្យគូបកោរូបភាពទីងពាក្យដាក់ចូលក្នុងប្រយោគទីងពាក្យដាក់ជាក្រុមរៀបពាក្យដាក់តាមលំដាប់ជ្រើសរើសរូបភាពដែលជាចម្លើយត្រឹមត្រូវការស្វែងរកពាក្យក្នុងប្រអប់ឬក៏ការបំពេញពាក្យក្នុងប្រអប់ហើយក្រោយការចុចបន្ទង់ submit នេះអ្នកនឹងទទួលបានកំណែកែដោយស្វ័យប្រវត្តិភ្លាមភ្លាមអមជាមួយនឹងលទ្ធផលពិន្ទុទី3មានវិជ្ជករបញ្យលលម្អិតជាភាសាខ្មែរចែកជាផ្នែកតូចៗងាយបើកមើលស្របទៅតាមសៀវភៅមេរៀននិងជួយឲ្យអ្នកចេះច្បាស់ទាំងវិជ្ជករភាសាអង់គ្លេសនិងទាំងប្រយោគសំខាន់ៗសម្រាប់ប្រើប្រាស់នៅក្នុងការអានសរសេរស្ដាប់និងនិយាយមិនតែប៉ុណ្ណោះយើងក៏មានគ្រូបង្គោលចាំជួយដោះស្រាយចម្ងល់និងប្រឹក្សាជាបណ្ដោះអាសន្នគ្រប់ពេលតាមក្រុម Telegram ផងដែរទី4មានការប្រឡងឆ្លងជំពូកដើម្បីជាការពង្រឹងសមត្ថភាពក៏ដូចជាការវាស់ស្ទង់ភាពខ្លាំងភាពផ្សោយរបស់សិស្សលើជំពូកនីមួយៗដែលត្រូវបានកំណត់នៅក្នុងលិខិតបញ្ជាការសិក្សាកញ្ចប់សិក្សានេះនឹងជួយឲ្យអ្នកអានច្រើនជាងមុនស្ដាប់ច្រើនជាងមុននិងអនុវត្តលំហាត់ច្រើនជាងមុនជាលទ្ធផលអ្នកនឹងចេះច្បាស់ក្នុងការប្រើប្រាស់ពាក្យប្រយោគនិងវេយ្យាករណ៍ដែលមាននៅក្នុងសៀវភៅដ៏ប្រណីតនេះចុះឈ្មោះវគ្គសិក្សាឥឡូវនេះទទួលបានការបន្ថែមជូននៅកញ្ចប់សៀវភៅអេឡិចត្រូនិកបែបអនុវត្ត English Vocabulary Builder ដើម្បីជាជំនួយដល់ការប្រើប្រាស់ភាសាអង់គ្លេសរបស់អ្នកប្រកបដោយទំនុកចិត្តនិងភាពច្បាស់លាស់សូមចុចប៊ូតុង Send Message ឬក៏ Comment ថា English សូមអរគុណ